អ៊ុយក្រែនទទួលសព្វាវុធនិងភស្តុភារយោធាពីអាមេរិកជាបន្ទាន់ដោយដឹកតាមយន្តហោះប៊ូអេងខ្នាតធំ8គ្រឿងក្រោយពីលោកពូទីនធ្វើឲ្យជាប់គាំងផែនការសន្តិភាពរបស់សហរដ្ឋអាមេរិកខណៈពេលនេះដោយយោងតាមបណ្ដាញផ្សាយព័ត៌មាន Bulgari Military ដែលចុះផ្សាយកាលពីថ្ងៃទី1ខែមេសាឆ្នាំ2025នេះគឺបានឲ្យដឹងថាសហរដ្ឋអាមេរិកទំនងជាបានបញ្ជូនអាវុធរួមជាមួយនឹងគ្រាប់រំសេវបន្ថែមទៅកាន់ប្រទេសអ៊ុយក្រែនដោយការដឹកតាមយន្តហោះខ្នាតធំរបស់ខ្លួនគឺយន្តហោះ Boeing 747ចំនួន8គ្រឿងទៅឲ្យប្រទេសអ៊ុយក្រែនគឺធ្វើឡើងកាលពីចុងសប្តាហ៍នេះបើយោងតាមក្រុមអ្នកវិភាគ អូស៊ីន Judicial គឺបានឲ្យដឹងថាយន្តហោះខ្នាតធំរបស់អាមេរិក Boeing 747និងជាប្រភេទយន្តហោះដឹកភស្តុភារដ៏ធំវាបានចេញដំណើរដោយការដឹកជញ្ជូនភស្តុភារមានទាំងគ្រាប់កាំភ្លើងគ្រាប់បែករួមនឹងភស្តុភារយោធាជាច្រើនទៀតគឺជាការដឹកជញ្ជូនជាបន្ទាន់ស្របពេលដែលប្រតិបត្តិការរបស់រុស្ស៊ីដែលរំលោភលើបទឈប់បាញ់គ្នាដែលត្រូវបានគេមើលឃើញថាកើតមានប៉ុន្មានថ្ងៃចុងក្រោយនេះហើយប្រទេសរុស្ស៊ីនេះមិនព្រមអនុវត្តបទឈប់បាញ់គ្នាដោយស្មោះត្រង់នោះទេរដ្ឋាភិបាលរបស់លោកវ៉ូឌីមៀរសេឡេនស្គីបានចោទរដ្ឋាភិបាលរបស់លោកវ្លាឌីមៀរពូទីននៅតែបើកការវាយប្រហារទៅលើតំបន់ហេដ្ឋារចនាសម្ព័ន្ធទាំងថាមពលអគ្គិសនីនិងថាមពលនុយក្លេអ៊ែររបស់ប្រទេសអ៊ុយក្រែនហើយចាត់ទុកថារុស្ស៊ីមិនមានភាពស្មោះត្រង់ក្នុងការអនុវត្តបទឈប់បាញ់គ្នានៅលើទីតាំងហេដ្ឋារចនាសម្ព័ន្ធថាមពលនុយក្លេអ៊ែរអគ្គិសនីនោះទេប្រទេសរុស្ស៊ីនេះតែងតែបើកការវាយប្រហារទៅលើប្រទេសអ៊ុយក្រែនដោយគ្រាប់មីស៊ីលផងដោយដ្រូនផងជារៀងរាល់ថ្ងៃក៏ប៉ុន្តែស្របពេលជាមួយគ្នានេះដែររុស្ស៊ីក៏អះអាងថាអ៊ុយក្រែនក៏បើកការវាយប្រហារមកលើទឹកដីរបស់រុស្ស៊ីផងដែរដោយវាយប្រហារចំស្ថានីយ៍ស្តុកប្រេងរបស់ប្រជាជនរុស្ស៊ីទៀតផងដែលរុស្ស៊ីត្រូវតែបើកការវាយប្រហារបើទោះបីជាទីតាំងណាក៏ដោយនោះប៉ុន្តែសម្រាប់ទីក្រុងវ៉ាស៊ីនតោនគឺមើលឃើញតែរុស្ស៊ីទេដែលបំពានបទឈប់បាញ់គ្នានិងមើលឃើញអំពីប្រទេសរុស្ស៊ីនេះមិនអនុវត្តបទឈប់បាញ់គ្នានោះទេទាំងនៅតំបន់សមុទ្រខ្មៅផងដែរក៏ព្រោះតែតំបន់សមុទ្រខ្មៅនេះលោកដូណាល់ត្រាំរួមនឹងរដ្ឋការរបស់លោកបានស្នើឲ្យមានការផ្អាកការប្រយុទ្ធគ្នាដើម្បីឲ្យមានការធ្វើនាវាចរដោយសេរីដើម្បីដឹកស្បៀងដឹកគ្រាប់ធញ្ញជាតិទាំងប្រទេសរុស្ស៊ីនិងប្រទេសអ៊ុយក្រែនដើម្បីទៅកាន់ទីផ្សារអន្តរជាតិគឺដើម្បីផ្គត់ផ្គង់ប្រជាជនរាប់លាននាក់នៅលើពិភពលោកនេះគឺដោយសារតែប្រទេសរុស្ស៊ីថ្មីថ្មីនេះបានបញ្ជូននាវាចម្បាំងជាច្រើនគ្រឿងទៅកាន់សមុទ្រខ្មៅឡើងវិញដែលប្រទេសរុស្ស៊ីនេះខកខានក្នុងការដាក់ពង្រាយនាវាចម្បាំងដែលមានចំនួនជាច្រើនខែមកហើយនោះដោយសារតែអ៊ុយក្រែនបើកការវាយប្រហារទៅលើនាវាចម្បាំងរបស់រុស្ស៊ីទាំងនោះហើយបណ្ដាលឲ្យនាវាចម្បាំងរបស់រុស្ស៊ីយ៉ាងតិចចំនួន28គ្រឿងត្រូវបានកំទេចហើយក៏មាននាវាមួយទឹកមួយគ្រឿងក៏ត្រូវបានបាញ់កំទេចផងដែរដោយដ្រូននិងគ្រាប់មីស៊ីលដែលជាជំនួយរបស់ប្រទេសអង់គ្លេសនិងសហរដ្ឋអាមេរិកយន្តហោះខ្នាតធំរបស់សហរដ្ឋអាមេរិក Boeing 747នៅក្នុងកងអង្គភាពក្រសួងការពារជាតិនៃសហរដ្ឋអាមេរិកនោះគឺត្រូវបានរាយការណ៍មកថាត្រូវបានដឹកជញ្ជូននៅអាវុធនៅគ្រាប់បែកគ្រាប់កាំភ្លើងរួមនឹងភស្តុភារជាច្រើនទៀតទៅឲ្យអ៊ុយក្រែនដែលអាមេរិកធ្វើនេះគឺដើម្បីឆ្លើយតបទៅនឹងអ្វីដែលរុស្ស៊ីបានបំពានទៅលើបទឈប់បាញ់គ្នានេះនិងឆ្លើយតបទៅនឹងអ្វីដែលរុស្ស៊ីបានដាក់លក្ខខណ្ឌធ្ងន់ធ្ងរបន្ថែមទៀតទៅកាន់ប្រទេសពួកបច្ចឹមលោកនិងទៅអ៊ុយក្រែនដែលរុស្ស៊ីទាមទារឲ្យប្រទេសអឺរ៉ុបបញ្ឈប់ទណ្ឌកម្មទៅលើរុស្ស៊ីជាមុនសិនទើបរុស្ស៊ីអនុវត្តបទឈប់បាញ់គ្នាដែលទម្លាក់ដោយរដ្ឋការរបស់លោកដូណាល់ត្រាំគេពុំដឹងថាយន្តហោះខ្នាតយក្សរបស់សហរដ្ឋអាមេរិកដែលមានចំនួន8គ្រឿងនេះដែលប្រកាសថាបានដឹកភស្តុភារដឹកគ្រាប់ដឹកកាំភ្លើងទៅឲ្យអ៊ុយក្រែននោះគឺជាការធ្វើឡើងដោយបន្ទាន់របស់សហរដ្ឋអាមេរិកឬយ៉ាងណានោះទេប៉ុន្តែចំពោះរដ្ឋការរបស់លោកដូណាល់ត្រាំរួមនឹងលោកដូណាល់ត្រាំផ្ទាល់បានផ្ទុះប្រតិកម្មដោយខឹងនឹងលោកវ្លាឌីមៀរពូទីនដែលទាមទារឲ្យប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឌីមៀរសេឡេនស្គីចុះចេញពីតំណែងនិងទាមទារឲ្យមានរដ្ឋាភិបាលបណ្ដោះអាសន្ននៃអង្គការសហប្រជាជាតិនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនជាមួយនឹងការឲ្យមានការបោះឆ្នោតឡើងវិញនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនដោយធ្វើឡើងជាបន្ទាន់ហើយទីក្រុងឡាំងបានប្រកាសថាប្រសិនបើគ្មានការបោះឆ្នោតជ្រើសរើសប្រធានាធិបតីនិងសមាជិកសភាជាបន្ទាន់នោះនោះរុស្ស៊ីនឹងមិនទទួលយកបានផែនការសន្តិភាពរបស់លោកដូណាល់ត្រាំនោះទេហើយរុស្ស៊ីដាក់លក្ខខណ្ឌថា បើការចរចាមិនកំណត់លក្ខខណ្ឌឲ្យច្បាស់ពីបុព្វហេតុដែលនាំឲ្យផ្ទុះសង្គ្រាមនោះក៏រុស្ស៊ីមិនអាចទទួលយកបានផងដែរហើយសូមបញ្ជាក់បន្ថែមទៀតថាប្រទេសរុស្ស៊ីក្រោមការដឹកនាំរបស់ប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនមុននឹងលើកទ័ពចូលលុកលុយទៅលើប្រទេសអ៊ុយក្រែននោះគឺលោកពូទីនបានចោទថារបបអ៊ុយក្រែនបច្ចុប្បន្ននេះគឺជារបបយោធានិយមដែលកំពុងតែសម្លាប់យ៉ាងរង្គាលទៅលើប្រជាជនរុស្ស៊ីដែលស្ថិតនៅក្នុងតំបន់ដុនបាសនៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនដែលកំពុងធ្លាក់ក្នុងសង្គ្រាមយ៉ាងធ្ងន់ធ្ងរនៅពេលនេះរុស្ស៊ីចោទថាលោកវ៉ូឡូឌីមៀសេឡិនស្គីកំពុងតែដឹកនាំប្រទេសអ៊ុយក្រែនក្លាយទៅជាសមាជិកនៃអង្គការយោធា NATO ដែលរុស្ស៊ីមិនអាចទទួលយកបានជាដាច់ខាតតែរុស្ស៊ីពេលនេះបែរជាធ្វើសង្គ្រាមដើម្បីវាយយកទឹកដីរបស់អ៊ុយក្រែនបន្ថែមទៀតតែប៉ុណ្ណោះរដ្ឋការរបស់លោកដូណាល់ត្រាំក៏មើលឃើញដោយមេដឹកនាំអឺរ៉ុបផងដែរថាប្រធានាធិបតីរុស្ស៊ីលោកពូទីននេះកំពុងតែដាក់ឲ្យអ៊ុយក្រែនចុះចាញ់សង្គ្រាមមុននឹងរុស្ស៊ីព្រមបញ្ចប់សង្គ្រាមរបស់ខ្លួនប្រធានាធិបតីរបស់អ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡិនស្គីលោកសេចចាថានឹងមិនអាចទម្លាក់អាវុធចុះចាញ់ចំពោះមុខសត្រូវរបស់ខ្លួនបាននោះទេហើយទាមទារថាឲ្យក្រុមប្រទេសប្រចាំលោកសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មនិងគៀបសង្កត់រុស្ស៊ីឲ្យបានធ្ងន់ធ្ងរបំផុតដើម្បីឲ្យវាមានក្រុងឡាំងទទួលយកផែនការសន្តិភាពចំពោះការអនុវត្តបទឈប់បាញ់គ្នាឡើងវិញជាមួយនឹងអ៊ុយក្រែនដែលអ៊ុយក្រែនព្រមទទួលយកដោយឥតលក្ខខណ្ឌទៅហើយនោះហើយថ្មីថ្មីនេះក្រុមរដ្ឋមន្ត្រីការបរទេសប្រទេសមួយចំនួននៅអឺរ៉ុបដែលមានប្រទេសអាល្លឺម៉ង់ប្រទេសអង់គ្លេសមានប្រទេសបារាំងមានប្រទេសប៉ូឡូញបានជួបប្រជុំគ្នាជាថ្មីម្ដងទៀតដោយកំណត់ថាផែនការសន្តិភាពរបស់លោកដូណាល់ត្រាំនៅខណៈនេះកំពុងតែជាប់គាំងស្របពេលដែលរុស្ស៊ីកំពុងតែដាក់លក្ខខណ្ឌយ៉ាងធ្ងន់ធ្ងរមុនការអនុវត្តបទឈប់បាញ់គ្នាពុំអាចទៅរួចនោះទេនៅខណៈដែលរុស្ស៊ីកំពុងតែអូសពេលវេលាដើម្បីពង្រីកសមរភូមិរបស់ខ្លួនទៅមុខទៀតគឺភ្លាមភ្លាមនៅពេលនេះរដ្ឋការរបស់លោកដូណាល់ត្រាំបើយោងតាមបណ្ដាញផ្សាយព័ត៌មាន Bulgari Military បានចុះផ្សាយថាបានបញ្ជូនអាវុធជាបន្ទាន់ដោយដឹកជញ្ជូនដោយយន្តហោះយោធាខ្នាតធំបំផុតរបស់សហរដ្ឋអាមេរិក Boeing 747នេះដែលក្នុងនោះមានសម្ភារៈសឹកមានទាំងអាវុធមានទាំងគ្រាប់បែកគឺមានដល់ទៅរហូត140តោនហើយក៏មានគ្រាប់មីនចំនួន7000គ្រាប់ផងដែរបើតាមប្រភពព័ត៌មានដដែលនេះជំនួយយោធាក្នុងរដ្ឋការរបស់លោកដូណាល់ត្រាំនឹងទៅដល់ដៃអ៊ុយក្រែនឆាប់ឆាប់នេះហើយតាមរយៈនៃការដឹកជញ្ជូនភស្តុភារយោធាទាំងនោះគ្រាប់កំភ្លើងនិងគ្រាប់បែកទាំងនោះរបស់សហរដ្ឋអាមេរិកចេញពីប្រទេសប៉ូឡូញហើយស្របពេលជាមួយគ្នានេះផងដែរបណ្ដាញផ្សាយព័ត៌មានដដែលនេះគឺបានឲ្យដឹងថាគ្រាប់កំភ្លើងដែលដឹកដោយយន្តហោះ Boeing 747ចំនួន8គ្រឿងដែលរដ្ឋការរបស់លោកដូណាល់ត្រាំដឹកចេញជាបន្ទាន់នេះក្នុងនោះមានគ្រាប់រ៉ុកែតហ៊ីម៉ាស់គ្រាប់កំភ្លើងធំ177មីលីម៉ែត្រមានគ្រាប់បែកដើម្បីបំពាក់ឲ្យយន្តហោះចម្បាំង F-16 ជាមួយនឹងមីស៊ីលសម្រាប់បំពាក់ឲ្យយន្តហោះចម្បាំងនេះទៀតផងគឺស្របពេលដែលអ៊ុយក្រែនកំពុងតែប្រើប្រាស់យន្តហោះចម្បាំង F-16 នៅលើសមរភូមិជួរមុខដោយវាយប្រហារទៅលើទីតាំងទ័ពរបស់ប្រទេសរុស្ស៊ីរួមនឹងការវាយប្រហារចូលទៅខាងក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីទៀតផងហើយកាលពីថ្មីថ្មីនេះអ៊ុយក្រែនបានប្រកាសថាយន្តហោះចម្បាំងសម័យសហភាពសូវៀតដែលអ៊ុយក្រែនមាននៅក្នុងដៃប្រភេទមិចបានទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកចំគោលដៅមួយចំនួននៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីគឺនៅតំបន់បេការ៉ូតនិងតំបន់ខឺសសហរដ្ឋអាមេរិកគឺជាប្រទេសធំទី1ដែលផ្ដល់ជំនួយយោធាទៅឲ្យប្រទេសអ៊ុយក្រែនប៉ុន្តែជំនួយចុងក្រោយក្នុងរដ្ឋការរបស់លោកដូណាល់ត្រាំនេះគឺធ្វើឡើងនៅពេលដែលលោកដូណាល់ត្រាំខកចិត្តជាមួយនឹងរុស្ស៊ីដែលរំលោភបទឈប់បាញ់គ្នានិងនៅចំពេលដែលលោកដូណាល់ត្រាំកំពុងតែយកចិត្តផងព្រមានផងទៅលើរដ្ឋាភិបាលរបស់ប្រធានាធិបតីអ៊ុយក្រែននៅការដែលលោកដូណាល់ត្រាំកំពុងតែទាញឲ្យបានចំពោះការយល់ព្រមរបស់ប្រទេសអ៊ុយក្រែនក្នុងការបើកសិទ្ធិឲ្យសហរដ្ឋអាមេរិកអាចជីកយករ៉ែក្រោមដីសំខាន់សំខាន់របស់ប្រទេសអ៊ុយក្រែនដែលមានតម្លៃរហូតដល់500ពាន់លានដុល្លារសហរដ្ឋអាមេរិកហើយក៏កំពុងតែគៀបឲ្យអ៊ុយក្រែនធ្វើការផ្ទៀងផ្ទាត់ជំនួយទាំងឡាយរបស់សហរដ្ឋអាមេរិកដែលរដ្ឋការរបស់លោកโจបៃដិនបានផ្ដល់ទៅឲ្យអ៊ុយក្រែនបើតាមលោកដូណាល់ត្រាំបានអះអាងថាមានរហូតដល់ទៅ174ពាន់លានដុល្លារសហរដ្ឋអាមេរិកគឺគិតចាប់តាំងពីឆ្នាំ2022មកនោះហើយមកដល់ពេលនេះកិច្ចព្រមព្រៀងរ៉ែរវាងសហរដ្ឋអាមេរិកនិងអ៊ុយក្រែនគឺកំពុងតែស្ថិតនៅលើតុចរចា